បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃទី25ខែ6បាទឆ្នាំ2026នេះបាទ admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនយើងទៀតហើយបាទមុននឹងឈានចូលទៅការចែកតម្រុយឲ្យពុកម៉ែបងប្អូនទស្សនា admin ចង់នាំពុកម៉ែបងប្អូនមកមើលតម្រុយ admin កាលពីម្សិលមិញណាបាទនេះបាទសម្រាប់លេខ admin ឲ្យម្សិលមិញបាទចូលបានលេខតូចបាទលេខតូច admin ឲ្យម៉ោង4ម៉ោង6ចូលបានម៉ោង4លេខតូចយើង14ហ្នឹងបាទចូលម៉ោង4ប៉ុស្សេបាទចូលប៉ុស្សេម៉ោង4សម្រាប់លេខធំយើងបាទលេខធំយើងគៀកបាទគៀកប៊ីសប៊ីសដែរម៉ោង6 admin ឲ្យ2 237បាទចេញប៉ុស្តិ៍ A ម៉ោង6ចេញ238ខុសមួយលេខបាទពុកម៉ែបងប្អូនហើយលេខអូសយើងក៏ចូលដែរពុកម៉ែបងប្អូនបាទលេខអូសយើងចូល9បាទប៉ុស្តិ៍ A ម៉ោង6បាទចូល93យើងអូសបាទលេខអូសយើងចូល93ប៉ុស្តិ៍ A បាទសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទមុននឹងឈានចូលទៅដល់ការឲ្យតម្រុយ admin សូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុចជាវក៏ដូចជាសញ្ញាកណ្ដឹងបាទដើម្បីបានវីដេអូ admin ធ្វើតម្រុយជារៀងរាល់ថ្ងៃបាទយើងឈានចូលទៅកាន់តម្រុយយើងតែម្ដងទៅបាទសម្រាប់ថ្ងៃនេះដែរបាទ admin ឲ្យបាទលេខតូចបាទលេខតូច41បាទ41 88បាទ88 36បាទ36មកគ្រាប់ទៀត10 15បាទ15មកគ្រាប់ទៀត admin ឲ្យ15បាទសម្រាប់លេខធំយើងពីរលេខដែរពីរគ្រាប់ដែរណាបាទ745បាទមកគ្រាប់ទៀតបាទលេខធំយើង693បាទលេខធំយើងមានឲ្យ693 745បាទពីរគ្រាប់បាទសម្រាប់លេខអូសក៏មានពីរគ្រាប់ដដែលដែរបាទលេខអូសយើងមានឲ្យអូស7បាទអូស7មកគ្រាប់ទៀតបាទគ្រាប់ទៀតអូស10បាទខ្ទង់10ខ្ទង់7សម្រាប់លេខអូសយើងណាបាទមានពីរលេខហ្នឹងទេបាទសម្រាប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទសូមគោរពជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ bye bye។